ដែលយើងត្រូវប្រើរុក្ខជាតិជាឱសថបុរាណខ្មែរយើងក្បួនតម្រារុក្ខជាតិជាឱសថខ្មែរយើងការផ្សំក្នុងក្បួនតម្រារុក្ខជាតិជាឱសថដើម្បីព្យាបាលជំងឺកូរុនញាក់ឬក៏គ្រុនពោះវៀនគ្រុនពោះវៀនឬក៏គ្រុនញាក់នេះគឺយើងត្រូវប្រើរុក្ខជាតិជាឱសថគឺយើងប្រើឫសស្លឹកក្រៃខួប បុកជាមួយនឹងដីផ្លៃបុកជាមួយនឹងម្រេចបុកជាមួយនឹងមើមខ្ទឹមសខ្លឹមចាន់សខ្លឹមចាន់ក្រហមហើយនឹងរកទឹកនោមគោឈ្មោលរបៀបផ្សំគឺយើងប្រមូលរុក្ខជាតិទាំងខាងលើអាម៉ាននេះយកទៅហាន់ហើយយកទៅហាលថ្ងៃឲ្យស្ងួតហើយរុក្ខជាតិខាងលើនេះមកមុខយើងយកពីតឡឹងស្មើគ្នាបុកមកពេលយកទៅហាលថ្ងៃឲ្យស្ងួតហើយយើងអាចយកខ្ញីយកមកបុកឲ្យម៉ត់ហើយយកថ្នាំទាំងអស់នោះ ដែលលាយជាមួយនឹងទឹកនោមគោហើយនោះយកមកពូតសូនទៅជាគ្រាប់ហើយក្នុងពេលហូបយើងអាចហូបជាមួយនឹងទឹកផ្កាម្លិះឬក៏ទឹកត្រាំខ្ញីសម្រាប់ជំងឺគ្រុនពោះវៀននេះគឺយើងត្រូវតមអាហាររឹងអាហារឲ្យដល់រឹងហើយនឹងជាតិខ្លាញ់ពិសេសខ្លាញ់ជ្រូកហើយនឹងតមបង្អែមដំណើបបាយដំណើបដែលធ្វើពីអង្ករដំណើបនិងបង្អែមសង្ឃគ្រប់មុខទាំងអស់ដែលយើងហូបបានហូបបានតែប្រមូលសប្រមូលសនឹងទុកឲ្យយើងត្រជាក់ទៀតហើយហូបជាមួយនឹងត្រី